ទូរស័ព្ទ37លីងបញ្ហាវាក៏បើកផឹងមកផ្លៅលុតហើយយើងដកដុយតែមើលហើយយើងជិះប៊ីតុងបើកវាភ្លឺតិចហើយវាលុតរត់ភ្លឺលុតភ្លឺហើយភ្លឺអំពីដងទីមុននឹងភ្លើងក្រហមឈប់មកនឹងមកនឹងហោះបើយើងចុចបើកទៀតគឺវាបើកទៀតចុចបើកពីបបលឺហើយហើយទៅវិញហើយទៅវិញហើយប្រហែលយើងដោះមើលទៅបន្ទាប់ពីយើងដោះរួចហើយឥឡូវយើងដោះដូចមើលហើយហើយយើងជិះប៊ីតុងបើកមួយទៅខាងមកជួយដល់វាភ្លឺពេញអត់ចាំតែយើងវាតាមភ្លឺគេមួយនេះបញ្ហាមើលវាភ្លឺម្ដងទៀតនេះគឺមួយនេះបញ្ហាកាច់វាជាណាមហើយចុចមើលម្ដងទៀតគឺម្ដងនេះបញ្ហាយើងត្រូវដូរម្ដងនឹងចេញយើងដកដូចចេញដកវាទៅគឺម្ដងនេះយើងចំណាំដល់នឹងបញ្ហាមកមុននេះវាល្អយើងសម្រាប់ទុកជុះសិកជុះហើយដាក់ដូចមើលម្ដងទៀតជិះទៅបើកវាភ្លឺពេញហើយដាក់ដូចម្ដងទៀតដាក់ដូចចូលវាភ្លឺពេញហើយ
វារលត់ទៅវិញទេចឹងយើងទុកវាភ្លឺបន្តិចទៅចឹងយើងរៀបចូលរួចរួចដាក់នៅវាក្តៅណាស់នេះវារលត់តទៅទៀតលើកភ្លឺប៉ុណ្ណឹងមែនហើយយើងដល់ទៅនេះវាចឹងទៅប៉ុណ្្នឹងហើយបញ្ហាវាគឺបញ្ហាដាញ់ពូលមកក្របទេចាប់សាំងសំពល់អ៊ីចឹងបញ្ចប់វីដេអូទៅប៉ុណ្្នឹង